ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ឈុនសុធារដ្ឋានឹងប្រឹងក្រេបបទពិសោធន៍ថ្មីជាមួយគ្រូជំនួយបង្កេតខ្សែបម្រើឈុនសុធារដ្ឋបានប្រកាសចូលនិវត្តន៍ពីអាជីពបាល់ទាត់ដែលរួចគេចំណាយពេលក្រៅនៅនីលជាមួយទស្សវត្សកន្លងមកសមាជិកក្លឹបបង្កេតបានបង្ហាញជាសាធារណៈក្រោយជំនួបចាញ់ភ្នំពេញក្រោន1ទល់នឹង2នៅថ្ងៃអាទិត្យទី30កញ្ញាថានឹងវិវត្តខ្លួនជាគ្រូជំនួយវិញម្ដងនិងរំពឹងក្រេបជញ្ជក់បទពិសោធន៍ថ្មីនេះអតីតខ្សែបម្រើជំនឿជាតិកម្ពុជារៀបរាប់បែបនេះពេលខ្ញុំចូលនិវត្តន៍ទៅក្លឹបគាត់ផ្ដល់ឱកាសឲ្យខ្ញុំធ្វើជាគ្រូយុវជនឬអាចជាគ្រូជំនួយអញ្ចឹងទៅនិយាយពីអាជីពបាល់ទាត់វិញកីឡាករមួយមួយនៅតែចង់លេងតែធ្វើម៉េចបើវាយើងវាកាន់តែច្រើនកម្លាំងយើងក៏ហាក់ធ្លាក់ចុះទៅទៀតតែខ្ញុំសប្បាយចិត្តដែលបានចូលរួមក្រុមការងារគ្រូបង្វឹកនេះហើយខ្ញុំនឹងតាំងចិត្តក្រេបយកបទពិសោធន៍ថ្មីៗបន្ថែមទៀតគួរដឹងដែរថាជនសុធារដ្ឋបានបើកទំព័រអាជីពវាស្មៅរបស់ខ្លួននៅឆ្នាំ2007រហូតមកដល់ចុងឆ្នាំ2013ដែលរួចគេបានចូលរួមជាមួយបង្កើតជាទីឈ្នះជើងឯកលីគកំពូល2ដងនៅឆ្នាំ2016និង2017អតីតប្រធានក្រុមនៅ SEA Games 2013បង្ហាញថាបានទទួលសញ្ញាបត្រគ្រូបង្វឹកកម្រិត C License ជាង1ឆ្នាំមកហើយហើយថាមានគម្រោងបន្តការសិក្សាដល់កម្រិតកាន់តែខ្ពស់ជាងនេះថែមទៀតអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV